ខ្ញុំឈ្មោះទួនណាតខ្ញុំថាខ្ញុំមក2012កាលខ្ញុំមកដល់ខេត្តកោះចេះហ្នឹងគ្មានអីសោះស៊ីតែឈ្នួលគេទេស៊ីឈ្នួលបានអ្នកស្រុកគេអាណិតគេឲ្យដីធ្វើទៅទៅដល់មក5ឆ្នាំបាត់ផលតែបានផ្លែឆ្នាំទៅធ្លាក់ដល់120 1គីឡូឆ្នាំនេះអត់ដែរពី250 260មកហូតដល់370ឆ្នាំហ្នឹងប៉ុន្តែដលងឈួតហើយនឹងដលងឲ្យលួយឆ្ងល់ប៉ុណ្ណឹងឲ្យលួយលួយអស់ក្រោយហ្នឹងខ្ញុំសំខាន់ពីដំឡូងមីធ្វើបានក្រុមគ្រួសារខ្ញុំរីកចម្រើនបានពីដំឡូងមីទាំងអស់